បាទជម្រាបសួរបាទថ្ងៃនេះ Channel មនោរម្យបានពំនាំនៅព័ត៌មានមួយទៀតហើយបានដែលលោកម៉ៃសុគន្ធនឹងវិភាគតាំងពីអាយុឪពុកម្ដាយរបស់ពេជ្រថៃឲ្យបង្ហាញតាំងពីសម្បត្តិកំណើតដើម្បីបញ្ជាក់ថាអាយុពិតរបស់នេះហ្នឹងរបស់ពេជ្រថៃហ្នឹងហើយម៉ៃសុគន្ធនឹងក៏បញ្ជាក់ថាបើមាសសុទ្ធមែនมันខ្លាចទេបាទហើយចង់ដឹងតើព័ត៌មាននោះយ៉ាងណាខ្ញុំបាទក៏សូមអានជូនបងប្អូនប្រិយមិត្តតាមដានអ្នកនរអស់គ្នាមួយខ្ញុំបាទបាទនេះពេជ្រថៃហើយនឹងម៉ៃសុគន្ធហ្នឹងបាទបាទភ្នំពេញរយៈពេលប្រហែលថ្ងៃមកនេះរឿងលោកម៉ៃសុគន្ធនិងកុមារាពេជ្រថៃគឺនៅមិនទាន់ចប់នៅឡើយទេតារាចម្រៀងលោកម៉ៃសុគន្ធដែលគេឲ្យរហស្សនាមជាអ្នកពូកែខាងរិះគន់គេពេលនេះនៅបាទសំទោសពេលនេះនៅរូបលោកក៏នៅតែប្រកាន់ជំហរខ្លួនចង់រកយុត្តិធម៌ឲ្យក្មេងតតីដោយនៅតែព្យាយាមធ្វើការវែកញែកបង្ហាញផុសតាងដើម្បីថាបញ្ជាក់ថាសម្បត្តិកំណើតរបស់ពេជ្រថៃមិនមែនពិតប្រាកដទេគឺក្លែងក្លាយហើយនៅតែយល់ថាកុមារាពេជ្រថៃគេមិនមែនជាក្មេងអាយុ12ឆ្នាំនោះទេបាទនេះក៏នៅតែចង់ដឹងនៅតែព្យាយាមរកជីកឬជីកគល់មែនបាទជាការពិតណាស់រឿងរ៉ាវនេះបានធ្វើឲ្យអ្នកគាំទ្រឈប់ងឿងឆ្ងល់ទៅហើយក្រោយពីមានការបញ្ចេញសម្បត្តិកំណើតជាសាធារណៈនិងហាក់ដូចជាបាត់ចម្ងល់អស់ទៅហើយតែពេលនេះនៅឡើយតែតារាចម្រៀងលោកម៉ៃសុគន្ធនៅតែមិនអស់ចិត្តបានបញ្ចេញសារមួយថាវាមិនសមសូម្បីតែបន្តិចឪពុកអាយុ44ឆ្នាំម្ដាយ37ឆ្នាំបាទតាមធ្លាប់ឮបាទសំទោសបាទតាមធ្លាប់ឮស្ត្រីនិងបុរសអាយុប៉ុណ្ណឹងកំរមានឱកាសមានកូនបាទវាមិនសមសូម្បីបន្តិចឪពុកអាយុឡើងច្រើនទើបយកកូនអាយុ12ឆ្នាំបាទហើយក្នុងហ្នឹងក៏គាត់បានដាក់ដែរ1960មកដល់2004ស្មើ44ឆ្នាំទើបយកកូនបាទហើយអាយុ44ឆ្នាំធ្វើការនៅថៃដូចមិនសមតាមដឹងមនុស្សអាយុច្រើននៅថៃដូចជាគេមិនសូវត្រូវការទេបើទៅធ្វើការនៅថៃអាយុក្រោម30ឆ្នាំឬលើសតិចតួចដូចជាត្រូវខ្លះពិចារណាចុះបងប្អូនបង្ហាញសម្បត្តិកំណើតដើមមកបើមានសតមែនអូភ្លេចសូមបង្ហាញវូតជាសាធារណៈផងដូចនេះដូចនៅប្រទេសជិតខាងយើងបោះឆ្នោតទៀតឲ្យបង្ហាញអាការបោះឆ្នោតការគ្រប់គ្រង
បាទក្រោយពីបានអានសាររបស់តារារូបនេះហើយតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរបាទបាទនេះម៉ៃសុគន្ធហើយនឹងពេជ្រថៃបាទនេះពេជ្រថៃតែគាត់រិះគន់ថាមិនមែនអាយុ12ឆ្នាំហ្នឹងបាទនេះលោកម៉ៃសុគន្ធបាទនេះគាត់ចង់បញ្ជាក់ថាប្រទេសគេបោះឆ្នោតគេមានបរិຫານជាសាធារណៈយ៉ាងគាត់ចង់ឲ្យធ្វើអញ្ចឹងបាទហើយបើតាមខ្ញុំគិតទៅក៏គាត់រិះគន់នឹងមិនសមហេតុសមផលទេបាទនេះសម្បត្តិកំណើតរបស់ពេជ្រថៃនេះបាទមិនមែនគាត់ទៅមកធ្វើណាហើយសម្បត្តិកំណើតនេះត្រាមានត្រាមេឃុំត្រាអីទៀតហើយនៅតែមិនជឿមើលគាត់ធ្វើតាំង2015បាទសម្បត្តិកំណើតនេះបាទយូរយូរគាត់មកអង្គុយរិះគន់ក្មេងនឹងសាមបាទហើយបងប្អូនគាត់ថាសម្បត្តិកំណើតខ្លែងខ្លាយមានត្រាមេឃុំមានអីហើយហ្នឹងគាត់ថាខ្លែងខ្លាយទៀតមើលបាទហើយព័ត៌មាននេះខ្ញុំបានសូមបញ្ចប់ត្រឹមនេះហើយខ្ញុំបានក៏សូមអរគុណសម្រាប់បងប្អូនដែលជួយតាមដានវីដេអូខ្ញុំតាំងពីដើមដល់ចប់ហើយក៏ដូចជាមុនវីដេអូមុនបាទហើយសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីខ្ញុំបាទធ្វើវីដេអូថ្មីថ្មីទៀតហើយនឹងបានព័ត៌មានថ្មីថ្មីនិងវីដេអូថ្មីថ្មីទៀតបាទខ្ញុំបាទសូមអរគុណសូមជម្រាបលា